នឹងហើយស្អីដល់គ្នាយើងផ្លាយជាថ្ងៃនេះមក outdoor ដោយសារតែខ្ញុំបានទទួលសំណួរមួយតាក់ទងទៅនឹង podcast របស់ខ្ញុំ IT podcast ហ្នឹងគាត់ឆ្ងល់ថាហេតុអីបើខ្ញុំចាំបាច់បែងចែកមួយអប isode ហ្នឹងជា2 3 video ទៅអីហ្នឹងហើយអានេះជាកំហុសបច្ចេកទេសរបស់ខ្ញុំទេដោយសារតែរបស់ដែលខ្ញុំប្រើប្រាស់ហ្នឹងវាអត់អាច render នៅ video យ៉ាងពេលវែងបើស្អីខ្ញុំអត់ធ្វើបែបហ្នឹងទេគឺខ្ញុំអត់អាច render នៅ video ហ្នឹងឲ្យអ្នកទាំងគ្នាមើលបានទេដោយសារតែ laptop ដែលខ្ញុំប្រើហ្នឹងគឺ MacBook ហើយដបងខ្ញុំអាច render បានតែដល់ពេលខ្ញុំរែនដល់យូរទៅខ្ញុំមានអារម្មណ៍ថាវាកាន់តែធ្វើការធ្ងន់ទៅធ្ងន់ទៅអញ្ចឹងណាអញ្ចឹងខ្ញុំក៏សម្រេចចិត្តហៅវិធីសាស្ត្រថ្មីដើម្បីកុំឲ្យកុំព្យូទ័រខ្ញុំវាទៅជា code ដូចថា render video podcast អញ្ចឹងណានឹងដឹងហើយ video podcast ធ្វើកាន់តែវែងទំហំកាន់តែធំការ render ហើយនឹងការ cut edit ហ្នឹងក៏វាមានទំហំធំដែរអញ្ចឹងខ្ញុំព្យាយាមតេស្ត episode ដូចជាខ្ទង់ episode 3ដល់ episode 4ហ្នឹងគឺឃើញបញ្ហាច្រើនមែនតើវាក្តៅវាលឺសំឡេងខ្លាំងអញ្ចឹងអញ្ចឹងខ្ញុំsolution ដែលខ្ញុំរកឃើញហ្នឹងគឺការបែងចែកកាត់វាជាកង់ជាកង់អញ្ចឹងពេលច្រើនខ្ញុំកាត់តែ2កង់ហើយអេពីសូតចុងក្រោយហ្នឹងគឺខ្ញុំកាត់ជា3កង់ដោយសាររយៈពេលវាជិត2ម៉ោងហើយណោះអញ្ចឹងអានេះជា solution ដើម្បីដោះស្រាយបញ្ហាហ្នឹងបើស្អីខ្ញុំអត់ធ្វើបែបហ្នឹងទេខ្ញុំប្រកាសជាអត់អាចបន្តធ្វើ podcast ឲ្យគ្នាយើងមើលបានទេពួកអីខ្ញុំអត់មានលទ្ធភាពចេញនៅ laptop ឬក៏ computer ថ្មីដើម្បីមក render video ហ្នឹងទេអញ្ចឹងហើយអានេះជា solution សង្ឃឹមតែគ្នាយើងនឹងយល់ហើយសង្ឃឹមតែគ្នាយើងយកយល់អំពីចំណុចនេះហើយខ្ញុំក៏អត់ចង់ធ្វើបែបនេះដែរពួកអីវា take time ដែរបើស្អីគ្នាចង់ដាប់វីដេអូពេញគ្នាអាចចូលមើល playlist បានខ្ញុំបានបែងចែកវាជា playlist ហើយ playlist audio គឺ full តែម្ដងអត់មានកាត់អត់មានអីទេហើយ playlist ដែលតាក់ទងទៅនឹងវីដេអូគឺខ្ញុំបានកាត់វាពួកអីដូចខ្ញុំបញ្ជាក់មកអញ្ចឹងគឺខ្ញុំអាច render វីដេអូទំហំធំបានទេហ្នឹងហើយខ្ញុំមានតែប៉ុណ្ណឹងសម្រាប់វីដេអូនេះអរគុណសម្រាប់ការទស្សនាហើយគ្រប់គ្រងវីដេអូ IT podcast របស់ខ្ញុំក្រុមតគ្នាយើងនឹងបន្តគ្រប់គ្រងវីដេអូប្រភេទនេះទៀតដើម្បីអាចចេញនៅ season 2នៃ IT podcast ហ្នឹងហើយ complete comment hashtag IT podcast season 2ផងបើសិនជាចង់បាននៅ season 2នៃ IT podcast ទៅច្រើន